ល់ទីតាំងកន្លែងស្ទូចត្រីយ៉ាចុះទៅនេះហៅក៏ទាំងឃើញនៅមាត់ទន្លេកំពង់ត្រាចខេត្តកំពង់ឆ្នាំងចៅទូមេសាកណ្ដាលអាត្រៀបលើផ្ទៃចលសាក្រោមពន្លឺចាន់ផ្លានឹកឃើញសង្សារធ្លាប់ណាក់ណំបីស្នេហ៍យើងស្នេហ៍ស្មងតែម្ដាយអូនគាត់មិនប្រណីព្រោះបងអ្នកនេសាទត្រីបងគ្មានទ្រព្យអ្វីគាត់ចិត្តមេបាទាំងទ្រូងស្ទើបាយបង្ហូរទឹកភ្នែកស្ដាយរូបសង្សារកម្មកំណាចឬឆាថ្ងៃនេះជីវ៉ាចូលរោងការលែងក្បែរប្រគំបងញុំចងដៃត្រាតត្រាយអង្អោកំពុងធ្លាក់អើយនេះហើយចងកម្មឲ្យខ្ញុំវេទនាទឹករៀងរដូវសាលិចទៀងខ្ទមជូរីពងងីអូនប្រឆងស្នេហ៍គេបងខំបងទូនយំទ្រូងបងស្ទើរនេះបាត់បាយខំចង់ដៃស្រីហើយលេងអើយកំណាច់ໄວម្លេះបងសូមមានស្រីលាទេលៀសណៃបរិសុទ្ធស៊ីមែនទន្លេសាមុទ្រទឹកប្រៃទឹកសាបចែកដាច់ពីគ្នាស្នេហ៍រឹងវណ្ណឹងខ្ញុំខកចិត្តបេះដូងពើតសាទ្រាំរស់នៅកំសត់អាយកានេះហើយវាសនាអ្នកនេសាទអើយអ្នកនេសាទអើយ